đi đó bằng vậy mà đưa mấy là đưa cái váy rồi រុនសួស្ដីពុកម៉ែបងប្អូនសកម្មភាពវឹកហាត់នៅថ្ងៃទី4ថ្ងៃអាទិត្យពុកម៉ែបងប្អូននិយាយទៅថ្ងៃអាទិត្យក៏វឹកហាត់ដែរព្រោះថាត្រៀមការប្រកួតពេជ្រម៉ាណែតគាត់នឹងត្រៀមការប្រកួតនៅថ្ងៃទី10ខែ1ឆ្នាំ2026នៅខេត្តកណ្ដាលពុកម៉ែបងប្អូនគឺដឹងតែឆ្ងាញ់ភ្នែកហើយព្រោះថាត្រូវជួបជាមួយនឹងកូនសិស្សរបស់លោកគ្រូធុនសុភាពុកម៉ែបងប្អូនធុនឆៃលីឲ្យតែកូនសិស្សលោកគ្រូធុនសុភាជាមួយនឹងកូនសិស្សរបស់លោកគ្រូឆ្នើមពេជ្រសុផាន់ពុកម៉ែបងប្អូនឲ្យតែជួបគ្នាគឺដឹងតែល្អមើលហើយជំនួបលើកនេះគឺទៅដល់ប្រាក់លានពុកម៉ែបងប្អូនយកខាងណាយកធីមលោកគ្រូឆ្នើមឬមួយក៏យកធីមលោកគ្រូភាខមមិនខាងក្រោមផងអត់បញ្ហាទៅបីប្រេះថាអត់បញ្ហានេះសើយវាមកបងទុកវាសើយវាអស់មកបែកតឲ្យវាច្រើនណាដល់ប៉ុណ្ណេះគូនដឹងណែតគាត់តែឃើញគេវាយប្តីប៉ុណ្ណឹងនេះហ្មងយ៉ាទៅឌឺទៀតអូមកដៃយ៉ាអូយយ៉ាអត់បញ្ហាប៉ុណ្ណឹងអត់បញ្ហាចូលទៀតបាយសើយវាមកឌឺទៀតបងនិយាយមកឌឺអត់ mấy là đưa cái váy rồi ម៉ែផ្ដាច់វាមកសើយវាផ្ដាច់មកយ៉ាថាវាយឲ្យស៊ាំហើយដល់ទៅពេលលើសង្វៀនទៅគេវាយទៅវាស៊ាំនឹងការឈឺចាប់នឹងយើងអាចទ្រាំបានយ៉ាចេះទាត់ទៀតកុំបីព្រេលចេះទាត់ទៀតយ៉ាអូយហើយញាប់ពេលណាចាប់តាន់ណែឥឡូវនេះមកមើលគូគ្រូតូចជាមួយនឹងពេជ្រដំរីតូចម្ដងយ៉ាអូផាន់យ៉ាឥឡូវដូរដំរីតូចចេញហើយដំរីតូចដល់សៅកបដាក់ផាន់យ៉ាម្ដងហាដំរីវាបកែដើរពេកចាស់កបីបកែដើរចាស់កបីដើររស៊ីដើររស្មៅនេះគ្រូតូចថាអត់បញ្ហាទេគីឡូ63ក៏វាយដែរគ្រូតូចគីឡូ51ទេហាន់យ៉ាវិញហាត់វាយគីឡូ63តែគ្រូតូចថាអត់បញ្ហាគីឡូ60គីឡូ63គីឡូ70មិនក៏នៅវាយដែរតែនេះគាត់តែជាការវឹកហាត់ទេណាតែបើសិនជាឡើងលើសង្វៀនលើតែបង្ខាំក៏ឲ្យលើដែរហើយនេះគឺសកម្មភាពវឹកហាត់នៅសិស្សលោកគ្រូនេះគឺជាសកម្មភាពវឹកហាត់សាលាបដាគុណខ្មែរពេជ្រឋានពុកម៉ែបងប្អូនខាងនោះវិញគឺពេជ្រអធិទេរបស់យើងកំពុងតែវឹកហាត់ជាមួយនឹងពេជ្រវិបុលសុខខាងនេះសិស្សច្បងពេជ្រកក្កដានិងពេជ្រកំហុងយ៉ាគ្រូឡើងមកខាងក្រោមនេះវិញគឺអញនិយាយបានថាក្របពូថ្មីកំពុងតែបណ្ដោះពុកម៉ែបងប្អូនតែជាសិស្សថ្មី